ជំរាបសួរអតិជនអ្នកប្រើប្រាស់នៅផលិតផល LG ទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមចែករំលែកនៅចំណេះដឹងខ្លះៗដែលតកតងទៅលើមុខងារប្រើប្រាស់តេឡេម៉ាស៊ីនត្រជាក់ LG តែម្ដងប៊ូតុងពណ៌តែក្រូចមួយនេះសម្រាប់បិទឬក៏បើកម៉ាស៊ីនត្រជាក់ប៊ូតុងនេះគឺជាប៊ូតុង Air Purify ប្រើសម្រាប់កម្រិតសុទ្ធខ្យល់និងកម្ចាត់មេរោគធូលីកខ្វក់នៅក្នុងបន្ទប់បានរហូតដល់ PM 1.0ប៊ូតុង Comfort Air គឺជាមុខងារសម្រាប់កំណត់ទិសដៅខ្យល់ឡើងឬក៏ចុះដើម្បីកុំឲ្យមានខ្យល់រំខានដល់អ្នកនៅក្នុងបន្ទប់នេះគឺជាប៊ូតុង Mode សម្រាប់ផ្លាស់ប្ដូរមុខងារម៉ាស៊ីនត្រជាក់ដូចជាបើកឲ្យត្រជាក់ធម្មតាដំណើរការស្វ័យប្រវត្តិសម្ងួតបំបត្តិសំណើមនិងដំណើរការកង្ហារតែខាងមុខ Temp គឺជាប៊ូតុងសម្រាប់បន្ថយឬក៏ដំឡើងសីតុណ្ហភាពរបស់ម៉ាស៊ីនត្រជាក់ Fan Speed ប៊ូតុងនេះសម្រាប់កំណត់ល្បឿនកង្ហាររបស់ម៉ាស៊ីនត្រជាក់នេះជាប៊ូតុង Energy Control ជាប៊ូតុងសម្រាប់កំណត់កម្លាំងម៉ាស៊ីនត្រជាក់ដែលផ្ដល់ភាពត្រជាក់តាមតម្រូវការដើម្បីសន្សំសំចៃថាមពលអគ្គិសនីប៊ូតុង Jet Mode ប៊ូតុងនេះសម្រាប់កំណត់សីតុណ្ហភាពឲ្យត្រជាក់លឿននៅក្នុងបន្ទប់ប៊ូតុង Swing គឺមាន2ប៊ូតុងប៊ូតុងទី1សម្រាប់កំណត់ទិសដៅខ្យល់ឡើងលើចុះក្រោមចំណែកឯប៊ូតុងទី2សម្រាប់កំណត់ទិសដៅរេឆ្វេងនិងស្ដាំប៊ូតុង PM Sensor សម្រាប់កំណត់កម្រិតនៃការចាប់ភាគល្អិតធូលីដីតូចៗដូចជា PM 1.0 PM 2.5 ឬ PM 10តោះយើងមកកន្លែងមើលប៊ូតុងនៅក្នុងប្រអប់ Setup នេះវិញម្ដងនេះគឺជាប៊ូតុង function ប៊ូតុង Sneak សម្រាប់បើកកម្មវិធីលាងសម្អាតកញ្ច្រែងត្រជាក់បន្សុទ្ធខ្យល់កម្ចាត់មេរោគតូចៗឬកាត់បន្ថយសំឡេងរំខានប៉ុន្តែដើម្បីប្រើប្រាស់នៅមុខងារនេះបានយើងត្រូវចុចប៊ូតុង Set Cancel ប៊ូតុង Timer សម្រាប់កំណត់ម៉ោងដំណើរការម៉ាស៊ីនត្រជាក់នេះជាប៊ូតុង Cancel ប៊ូតុងនេះសម្រាប់លុបការកំណត់ម៉ោងចំណែកឯរន្ធតូចមួយនេះសម្រាប់ចុច Reset Tele ឡើងវិញអរគុណចំពោះការទស្សនានៅវីដេអូនេះជួបនឹងខ្ញុំនៅវីដេអូក្រោយៗទៀត